ានសូត្រពីអង្គពូមីងតកតងរឿងការជីវភាពរស់នៅនឹងមិនដែរហើយនឹងតកតងរឿងសុខភាពរឿងអនាម័យប្រចាំថ្ងៃពីអង្គពូការលើកកម្ពស់អនាម័យជនបទគឺជាវិស័យអតិភិបមួយដែលរាជរដ្ឋាភិបាលក្រសួងពាក់ព័ន្ធនិងដៃគូអភិវឌ្ឍន៍នានាបាននឹងកំពុងផ្តោតការយកចិត្តទុកដាក់យ៉ាងខ្លាំងគិតត្រឹមឆ្នាំ2016អត្រាគ្របដណ្ដប់អនាម័យជនបទទូទាំងប្រទេសបានកើនដល់ 53.7% ដែលអត្រានេះហាក់ដូចជាហក់ឡើងខ្ពស់នៅក្នុងរយៈពេលប្រមាណឆ្នាំចុងក្រោយនេះមូលហេតុដែលធ្វើឲ្យអត្រាអនាម័យជនបទកើនឡើងនេះគឺមានការចូលរួមយ៉ាងសកម្មពីផ្នែករដ្ឋាភិបាលនិងផ្នែកអង្គការដៃគូអភិវឌ្ឍន៍ដូចជាការជួយជាលក្ខណៈបច្ចេកទេសដូចជាខាងរដ្ឋាភិបាលបង្កើតឲ្យមានផែនការយុទ្ធសាស្ត្រនិងគោលការណ៍ណែនាំផ្សេងៗកម្មភាពធំធំយើងមានផែនការសកម្មភាពជាតិមានផែនការសកម្មភាពខេត្តដែលសប្ដាហ៍នេះយើងបានផ្សព្វផ្សាយទៅដល់ថ្នាក់ក្រោមជាតិរួចអស់ហើយនិយាយអំពីតកតងទៅនឹងផែនការសកម្មភាពខេត្តនេះហើយការចូលរួមពីអង្គការដៃគូទាំងនៅថ្នាក់ជាតិហើយនិងទាំងនៅថ្នាក់ខេត្តក៏មានការចូលរួមច្រើននេះហើយជាសកម្មភាពដែលយើងជួយរួមចំណែកដល់ក្នុងការលើកកម្ពស់ស្ថានភាពអនាម័យនៅកម្ពុជាយើងមានភាពល្អប្រសើរកម្មវិធីសហគមន៍ដឹកនាំអនុវត្តអនាម័យជាកម្មវិធីចម្បងក្នុងការលើកកម្ពស់វិស័យអនាម័យជនបទនៅកម្ពុជាកម្មវិធីនេះបានផ្តល់ការអប់រំដល់ជនបង្គោលភូមិឃុំនិងប្រជាពលរដ្ឋឲ្យយល់ដឹងពីសារៈសំខាន់ស្ដីពីការប្រតិបត្តិអនាម័យល្អជាពិសេសការសងសងបង្គន់ដោយប្រើប្រាស់ថវិកានិងលទ្ធភាពផ្ទាល់របស់ប្រជាជនមូលដ្ឋានជាទូទៅជាលក្ខណៈបច្ចេកទេសការដែលដឹកនាំសម្របសម្រួលអនុវត្តកម្មវិធីសហគមន៍ដឹកនាំអនុវត្តអនាម័យនេះគឺប្រជាជនឃុំនិងភូមិហើយនិងជនបកគោលភូមិនៅក្នុងមូលដ្ឋានរបស់គាត់ផ្ទាល់តែម្ដងប៉ុន្តែក៏យើងត្រូវការការសម្របសម្រួលពីក្រមការងារថ្នាក់ក្រសួងថ្នាក់ខេត្តប៉ុន្តែគាត់ថាយើងនឹងផ្ដល់ជាវិធីសាស្ត្រមួយផ្ដល់ការសម្រេចចិត្តទៅឲ្យសហគមន៍ជាអ្នកសម្រេចចិត្តថាតើដើម្បីបញ្ឈប់ការបន្តបង្ពីវាលពាសកាលនោះថាតើគាត់មានជ្រើសរើសយកវិធីសាស្ត្រណាអាចប្រើជាលក្ខណៈប្រគុណស្ងួតឬក៏អាចសង់ជាប្រគុណចាក់ទឹកនេះជាការសម្រេចចិត្តរបស់គាត់រីឯសម្ភារៈយើងមិនមានការផ្ដល់ជូនទេយើងផ្ដល់តែចំណេះដឹងយើងផ្សព្វផ្សាយយើងអប់រំឲ្យគាត់ដើម្បីលើកកម្ពស់ពីការយល់ដឹងរបស់គាត់គម្រោងការអនុវត្តកម្មវិធីសហគមន៍ដឹកនាំអនុវត្តអនាម័យបានបង្កើតឡើងក្នុងឆ្នាំ2004ដើម្បីជំរុញសហគមន៍ឲ្យគិតគូរក្នុងការពង្រឹងអនាម័យនៅក្នុងគ្រួសារដោយផ្ដើមបង្កើតមធ្យោបាយនានាក្នុងការគាំពារវិស័យអនាម័យដោយខ្លួនឯងជាជាងរកជំនួយពីខាងក្រៅចាប់តាំងពីគម្រោងនេះត្រូវបានអនុវត្តជាមួយក្រសួងអភិវឌ្ឍជនបទរហូតមកដល់ពេលនេះមានកត្តាប្រឈមមួយចំនួនក្នុងការអនុវត្តកម្មវិធីនេះការសំបង្គន់របស់ប្រជាពលរដ្ឋរស់នៅតំបន់លិចទឹកឬបណ្ដែតទឹកនិងតំបន់ដាច់ស្រយាលនៅភាគអេសានជាដើមមានតម្លៃថ្លៃដោយសារបច្ចេកទេសនិងឆ្ងាយពីការផ្គត់ផ្គង់លើពីនេះការចូលរួមរបស់ប្រជាជននៅមានកម្រិតដោយសាររវល់នឹងការប្រកបរបរចិញ្ចឹមជីវិតនិងផលវិបាកភាសាក្នុងការប្រស័យពេលចុះអប់រំទោះបីជាយ៉ាងណាក្តីគម្រោងការអនុវត្តកម្មវិធីសហគមន៍ដឹកនាំអនុវត្តអនាម័យបានចូលរួមយ៉ាងច្រើនក្នុងការពង្រឹងវិស័យអនាម័យនៅជនបទកម្ពុជា
យើងមានជោគជ័យជាច្រើនជាក់ស្ដែងទិន្នន័យមួយពីក្រសួងផែនការនៅឆ្នាំ2015អត្រាអនាម័យរបស់យើងបានសម្រេចបានរហូតដល់ 53.7% អត្រាជោគជ័យជាក់ស្ដែងនេះបើយើងធៀបទៅនឹងផែនការដែលក្រសួងអភិវឌ្ឍន៍ជនបទបានដាក់ចុះត្រឹមតែ 30% ប៉ុណ្ណោះត្រឹមឆ្នាំ2015ប៉ុន្តែជាក់ស្ដែងគឺយើងសម្រេចបានរហូតដល់ 53.7% ហ្នឹងអាចយកបាក់ពីកៅហើយយើងយកវាដាក់ដងដើម្បីទៅក្នុងបាទយើងមានតែទៀតតែខ្លះទៀតតែខ្លះមកតាយើងមិនថ្លៃទេដីយើងអាចត្រូវទៅបាក់ចូលវាមិនថ្លៃទេយើងតែខ្លះពីរដាក់ខ្លួនលើវាតែយើងមកយើងតែចាំគុណដាក់ពីលើក៏បានដែរបើយើងចាំធ្វើការទេគាត់មានចំណងចាំបានដែរអានឹងការពីរបានថោឲ្យត្រូវចូលបានដែរយើងអាចណាថារយៈថាឧបករណ៍សម្រាប់បំផុសស្កាមភីអនាម័យនៅក្នុងកម្មវិធីសហគមន៍ដឹកនាំអនាម័យយើងចែកជា2ទី1ឧបករណ៍សម្រាប់បំផុសជាមួយមនុស្សចាស់ហើយទី2ឧបករណ៍បំផុសជាមួយកុមារជាមួយមនុស្សចាស់ហ្នឹងយើងមាន7ឧបករណ៍ឧបករណ៍ទី1គឺការគូសផែនទីភូមិគូសផែនទីភូមិហ្នឹងគឺយើងគូសនៅលើដីបាទហើយយើងមានកាមមានស្លឹកឈើមានដុំអត់ដុំថ្មទូចទូចហ្នឹងដាក់តាំងជាខ្នងផ្ទះរបស់គាត់ចឹងទៅហើយឧបករណ៍ទី2មានន័យថាបន្ទាប់ពីគូផែនទីយើងធ្វើកណនីដុំលាមួកមួយថ្ងៃគាត់ជុះប្រមាណមួយអាទិត្យជុះបានប្រមាណគីឡូមួយខែជុះបានប្រមាណគីឡូរហូតដល់មួយឆ្នាំហើយក៏យើងកណនីតាំងពីចំនួនមនុស្សម្នាក់រហូតដល់មួយខ្នងផ្ទះមានប្រមាណហើយរហូតទៅដល់ចំនួនមនុស្សនៅក្នុងភូមិសរុបតែម្ដងអញ្ចឹងដល់តែបញ្ចប់នៃការកណនីដុំលិមូតនេះយើងឃើញថាមួយភូមិមួយភូមិមាន100តោនជាងអីនោះលិមូតរបស់គាត់យើងផ្សព្វផ្សាយប្រាប់ទៀតថាបើសិនជាលិមូតនេះវាមិនលាយទេបាទពីមួយឆ្នាំទៅប៉ុណ្ណោះជាកាលនឹងវាទៅជាស្អីហើយវាមានស្ថានភាពភូមិយើងនឹងយ៉ាងម៉េចដែរហើយប្រជាជនគាត់ចូលថាអូទៅជាភ្នំហើយទី3គឺការដើរទៅមើលកន្លែងបទូបងពាវាពាកាបាទកន្លែងបងពាវាធម្មតាភូមិមួយមួយគេមានកពតព្រៃមានដប់ព្រៃសម្រាប់ផឹកផឹកឬក៏ល្ងាចឡើងអ្នកភូមិអ្នកស្រុកដែលអត់ប្រគុណហ្នឹងគាត់នាំគ្នាទៅជុះនៅក្នុងហ្នឹងបាទអញ្ចឹងជាសកម្មភាពនៃការបំផុសសកម្មភាពអនាម័យគឺយើងទៅមើលកន្លែងហ្នឹងនាំគាត់ទៅមើលឲ្យកាន់កែវទឹកមួយផងដើម្បីយើងពិសោធន៍ថារវាងទឹកហើយនឹងរុយហើយឬក៏មហូបនឹងរុយដែលមកទុំហ្នឹងវាមានសភាពយ៉ាងម៉េចបាទដែលគាត់កំពុងតែរស់នៅក្នុងស្ថានភាពអត់ប្រគល់ហ្នឹងសក់ខ្ញុំនេះខ្ញុំព្រៀបបានដូចជាជើងរុយតែមួយសក់មួយខ្សែអ្នកមានអត់ហ៊ានភាសាដោយសារគឺអញ្ចឹងណាអញ្ចឹងដល់ពេលរុយទៅចូលក្នុងឈុកនេះទៅដល់ពេលយើងអត់ឃើញយើងធ្វើម៉េចអត់ឃើញហូបណាអញ្ចឹងវាប្រៀបដូចជាប្រភពទឹកដែលយើងប្រើប្រាស់អញ្ចឹងរាល់ថ្ងៃណាដូចឧបករណ៍ទី4គឺការវិភាគផ្លូវចម្លងរោគនិងវិធានការទប់ស្កាត់បាទយើងបំផុសគំនិតគាត់ថាដើម្បីទប់ស្កាត់កុំឲ្យមេរោគដែលទុំលាមកពីកាលមកកន្លែងអាហាររបស់យើងនេះយើងត្រូវធ្វើម៉េចអ្នកខ្លះឆ្លើយថាយើងត្រូវលាងដៃជាមួយសាប៊ូអ្នកខ្លះយើងត្រូវថាធ្វើប្រគុណហើយអ្នកខ្លះក៏ថាគាត់ត្រូវគ្របអីចឹងទៅ
បាទឧបករណ៍ទី5គឺវិភាគការចំណាយអញ្ចឹងមានបែរណាថ្មីថ្មីនេះដែររៀនអេនៅណាដែលធ្វើធ្ងន់ខ្លាំងដល់មកដល់បាទវិភាគការចំណាយពេលគាត់ឈឺហ្នឹងបាទយកទៅណាយកទៅមណ្ឌលសុខភាពតបពីមណ្ឌលសុខភាពអត់ជាគាត់យកទៅពេទ្យស្រុកទៅពេទ្យខេត្តអីជាដើមអញ្ចឹងសរុបការចំណាយរបស់គាត់ក្នុងការឈឺរឿងរៀកហ្នឹងអស់ប្រមាណអ្នកខ្លះសរុបទៅអស់2លានរៀលទេណាអញ្ចឹងយើងយកចំណាយធៀបទៅនឹងតម្លៃប្រគុណប្រគុណមួយហើយជា20 30ម៉ឺននេះទេអញ្ចឹងយើងធៀបមួយទៅគាត់ដឹងណាបាទគាត់ដឹងថាអេវាត្រូវគួរតែសាងសង់ប្រគុណដែរកុំឲ្យវាចំណាយរហូតដល់ដល់ពេលឈឺម្ដងអស់1លាន2លានអញ្ចឹងឧបករណ៍ទី6ការលើក3កូនក្មេងការលើក3កូនក្មេងយើងមើលស្ថានភាពប្រជាជនដែលគាត់ចូលមកហ្នឹងអ្នកខ្លះគាត់មានកូនតូចមកជាមួយអីចឹងទៅយើងសុំគាត់ទាំងម្ដាយទាំងកូនគាត់ឡើងមកមុខមកហើយយើងធ្វើការបំផុសសំណួរបំផុសគំនិតមានសំណួរជាច្រើននៅក្នុងវគ្គបំផុសហ្នឹងអញ្ចឹងយើងប្រើសំណួរទាំងអស់ហ្នឹងដើម្បីឲ្យបានមានការយល់ដឹងទៅដល់ប្រជាជនរបស់យើងឧបករណ៍ទី7ចុងក្រោយហ្នឹងគឺការធ្វើផែនការផ្លាស់ប្ដូរអេយ៉ាបតប្រជាជនគាត់ឈ្មោះកអញ្ចឹងគាត់ស្ម័គ្រចិត្តសង់ថ្ងៃណាបញ្ចប់ថ្ងៃណាអីចឹងជាដើមហើយនេះជាឧបករណ៍សម្រាប់មនុស្សចាស់ហើយឧបករណ៍សម្រាប់កុមារគឺបន្ថែមសកម្មភាពដែលបង្កើតសានិងស្រែកជ័យឃោសបាទបន្ទាប់ពីគាត់បង្កើតសាហើយគាត់ត្រូវហែក្បួននៅក្នុងភូមិតាមផ្លូវហ្នឹងមួយសាពីរសាទៅដើម្បីឲ្យអាសំឡេងសាអនាម័យរបស់គាត់ហ្នឹងបានលឺទៅដល់ប្រជាជនផ្សេងផ្សេងទៀតហើយបន្ទាប់មកបានមកជួបជាមួយនឹងក្រុមធំរបស់មនុស្សចាស់នេះអញ្ចឹងសរុបទៅមាន6សម្រាប់កុមារហើយនឹងមាន7ឧបករណ៍សម្រាប់មនុស្សចាស់បាទមូលហេតុដែលខ្ញុំបានសាងប្រគុណអនាម័យនេះឡើងគឺចង់ឲ្យមានអនាម័យនៅក្នុងបរិវេណដីរបស់ខ្ញុំនិងអនាម័យនៅក្នុងគូសាររបស់ខ្ញុំបាទមូលហេតុដែលមានផលវិបាកទៅលើការបន្ទោសបងអត់មានប្រគុណនេះគឺចង់និយាយបរិវេណដីរបស់យើងហ្នឹងវាអត់ស្អាតយើងធ្វើដំណើរចូលដីរបស់យើងគឺខ្ពើមល្អើមឲ្យមួយទៀតពេលយើងបន្ទោសបងទៅមានរុយមានមន់ហ្នឹងមកកកាយហើយខ្ញុំគិតថាចង់ឲ្យមានប្រគុណនេះគ្រប់ផ្ទះបាទព្រោះវាទីមួយយើងធ្វើអនាម័យតាមគ្រួសារក៏ដូចជាអនាម័យនៅក្នុងភូមិរបស់ខ្ញុំបាទហ្នឹងគ្រប់ទាំងអស់គ្នាទៅគឺវាល្អសូមផ្ដាំផ្ញើទៅដល់បងប្អូនរស់នៅតាមទីជនបទនោះជាពិសេសស្ត្រីស្ត្រីដែលមានកូនតូចអាយុក្រោម5ឆ្នាំឬក៏កូនតូចតូចជាងនេះត្រូវឲ្យប្រើកន្ថោសម្រាប់ការបន្ទោបង់ពីព្រោះថាកូនតូចតូចទាំងនោះគាត់មិនទាន់ចេះប្រើបង្គន់នៅឡើយទេហើយបន្ទាប់មកត្រូវយកលាមកក្នុងកន្ថោនោះទៅចាក់ចូលនៅក្នុងបង្គន់ទើបជាការល្អមួយវិញទៀតការយកចិត្តទុកដាក់សម្អាតបរិស្ថានជុំវិញផ្ទះរបស់គាត់នោះដូចជាការសម្អាតលាមកជ្រូកលាមកគោសេះមាន់ទាការប្រមូលសំរាម
ការទុកដាក់ខោទឹកនោមក្មេងតូចតូចដែលបានប្រើនោះជាប្រចាំដើម្បីឲ្យភូមិឋានរបស់គាត់ទទួលបាននៅផាសុខភាពល្អបន្ទាប់ពីបំផុសសកម្មភាពអនាម័យជាមួយភូមិឃុំក្រុមការងារក្រសួងមន្ទីរបន្តចុះពិនិត្យតាមដានផែនការផ្លាស់ប្តូរអេរយាបតរបស់ប្រជាពលរដ្ឋដែលយល់ព្រមការសាងសង់បង្គន់ដោយមានការបរិច្ឆេទជាក់លាក់មួយដោយឡែកក្រុមជនបង្គោលភូមិឃុំតាមដានសកម្មភាពវិវត្តរបស់ប្រជាពលរដ្ឋក្នុងការសាងសង់បង្គន់ថាតើពួកគាត់ពិតជាបានគោរពតាមការវិភាគដែលបានសន្យាឬមានកត្តាប្រឈមណាមួយកើតឡើងមានរឿងជាច្រើនដែលពាក់ព័ន្ធនឹងការបៀតបៀនកេរខ្មាស់ហ្នឹងដោយសារតែអត់ប្រគុណប្រើជុងកាលប្តីប្រច័នប្រពន្ធក៏មានដល់ព្រលឹមឡើងទៅជុះនៅអាម្ដុំកពូតហ្នឹងទៅវាត្រូវរងចាំគ្នាពូមកកពូតហ្នឹងអ្នកជុះច្រើនអញ្ចឹងគាត់រងចាំបាទរងចាំអ្នកចេញមួយពីរមកគាត់ចូលទៅហើយប្តីនៅផ្ទះយូរគាត់ថាទៅបត់ជើងសោះយូរយូរមកវិញប្រច័នគ្នាក៏បានដែរហើយគ្រោះថ្នាក់ដោយសារតែបើតោបងពីវាពីកាលហ្នឹងទៅជាមុតទៅជាពោះខំអីអីផ្សេងផ្សេងហ្នឹងណាសូមផ្ដាំផ្ញើទៅដល់អ្នកគុតគង់លក់អញ្ចឹងដើម្បីឲ្យមាននិរន្តរភាពហើយនឹងបានទៅដល់ទីជនបទដាច់ស្រយាលដូចជាខេត្តប៉ែកតំបន់ប៉ែកអេសានអីសូមមេត្តាជួយផ្ដល់សេវាអនាម័យទៅដល់ខាងខេត្តដែលដាច់ស្រយាលទាំងអស់នោះមានថាធ្វើម៉េចយើងបកកលក្ខណៈងាយស្រួលក្នុងការទិញលក់ប្រគុណនឹងឲ្យបានទៅដល់ប្រជាជនរបស់យើងនៅទីនោះព្រោះនៅទីនោះតាមជាបទពិសោធន៍គឺយើងនៅខ្វះទីផ្សារច្រើនណាស់ហើយប្រជាជនយើងសំស្របដែលគាត់មានចំណេះដឹងទាបផងគាត់នៅតែបន្តអាការពីវាពីកាលនឹងនៅមានច្រើនបាទអញ្ចឹងឯងសូមពីមីលទៅដល់ការចូលរួមរបស់ផ្នែកឯកជននឹងឲ្យបានច្រើនហើយផ្ដល់សេវានឹងឲ្យបានទាន់ពេលវេលាអង្គការអ៊ុនសេះមិនទាន់ចូលមកនឹងគឺប្រគន់មានតែ 30% ទេហើយដល់ឆេះចូលមកឡើងដល់ 100% ទៅមកបាទប្រគន់ចាក់ទឹកគឺ 80% ហើយបង្គន់ស្គួននឹងគឺតែ 20% ទេបាទបើសិនតែគាត់នៅតែជុះពីវាលពីកាលធ្វើឲ្យគាត់នឹងឆ្លងជំងឺផ្សេងផ្សេងមកគ្រូសាស្ត្ររបស់គាត់ទៀតហើយនឹងអាចឆ្លាក់ចំណាត់ចំណាយនៅលុយកាក់ដើម្បីទៅជាបារោគ